ចាំសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់នូវព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីមួយទាក់ទងទៅនឹងលោកអុកញ៉ាដួងឆាយចាថ្មីថ្មីនេះចាលោកអុកញ៉ាដួងឆាយបានជួបរឿងអបតវៈហេតុមួយធ្វើឲ្យលោកសោកស្ដាយនិងខូចចិត្តជាខ្លាំងចាដើម្បីដឹងកាន់តែច្បាស់ពីព័ត៌មាននេះលោកអត់សូមប្រិយមិត្តជួយ Subscribe ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចូល subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងទៀតពី channel យើងខ្ញុំបន្តចា៎កាលពីវេលាម៉ោង9យប់ថ្ងៃទី5ខែមីនាឆ្នាំ2019ម្សិលមិញនេះមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយមានបុរស2នាក់ជិះម៉ូតូមួយគ្រឿងចា៎បានចេញទៅប៉ះជាមួយរថយន្តទំនើបរ៉ូរ៉យរបស់លោកអុកញ៉ាដួងឆាយបណ្ដាលឲ្យខូចខាតដែលចា៎ដែលរឿងហេតុនេះបានកើតឡើងនៅក្នុងសង្កាត់បឹងកេងកង1ខណ្ឌចំការមនរាជធានីភ្នំពេញរឿងនេះបានធ្វើឲ្យលោកអុកញ៉ាដួងឆាយមានការសោកស្ដាយនិងឈឺចាប់ព្រោះអ្នកដែលបានបុកមិនទទួលកំហុសថែមទាំងមានចិត្តស្រវឹងក្នុងខ្លួនទៀតក្នុងនោះលោកអុកញ៉ាដួងឆាយបានបង្ហោះសារមួយផងដែរថាពិតជាមានអារម្មណ៍សោកស្ដាយនិងឈឺចាប់បំផុតពេលដែលគេបុកឡានខ្ញុំឲ្យមិនដឹងកំហុសខ្លួនឯងខ្ញុំនឹងមិនលើកលែងទោះឲ្យមនុស្សដែលមិនស្គាល់កំហុសរបស់ខ្លួនឯងនោះទេនឹងមនុស្សត្រូវតាចាត្រូវចាប់ផ្ដើមរៀនពីការទទួលខុសត្រូវនៃកំហុសរបស់ខ្លួនឯងជាពិសេសម៉ូតូបើកបរមិនគោរពច្បាប់ចរាចរណ៍និងស្មារតីក្រមការស្រវឹងចាមាសប្រាក់មិនសំខាន់ទេសំខាន់ឡានខ្ញុំគេចាឈប់ផលិតខ្ញុំមិនមានបំណងចាសុំទោសខ្ញុំមានបំណងទុកជាគេប្រចាំត្រកូលផងចាដោយមានការសោកស្ដាយឡានជាខ្លាំងលោកក៏បានបង្ហោះសារមួយទៀតតាំងពីម៉ោងជាង1ទៀបភ្លឺនៅថ្ងៃទី6ខែមីនាឆ្នាំ2019នេះថាអ្នកបុកឡានខ្ញុំគេអត់ខ្វល់ស្រវឹងដេកលក់ស្រួលបាត់ទៅហើយនៅអធិការខណ្ឌនៅឡើយតែខ្ញុំអង្គុយមើលស្ដាយឡាននៅកណ្ដាលរថយន្តម្នាក់ឯងខ្ញុំពិតជាមានអារម្មណ៍សោកស្ដាយនិងឈឺចាប់បំផុតពេលដែលគេបុកឡានរបស់ខ្ញុំហើយមិនដឹងកំហុសខ្លួនឯងខ្ញុំនឹងមិនលើកលែងទោសឲ្យមនុស្សដែលមិនស្គាល់ពីកំហុសខ្លួនឯងឡើយនឹងមនុស្សដែលត្រូវចាប់ផ្ដើមរៀនពីលទ្ធផលនៃកំហុសរបស់ខ្លួនជាពិសេសម៉ូតូបើកបរមិនគោរពច្បាប់ចរាចរណ៍និងស្មារតីក្រមចិត្តស្រវឹងមាសប្រាក់មិនសំខាន់សំខាន់ឡានខ្ញុំគេឈប់ផលិតហើយខ្ញុំមានបំណងទុកធ្វើជាគេប្រចាំត្រកូលរបស់ខ្ញុំផងចា៎ចាស់លោកអុកញ៉ាដួងឆាយគាត់មិនចង់បានប្រាក់សំណងអ្វីទាំងអស់ព្រោះអីគាត់សោកស្ដាយឡានរបស់គាត់បានន័យថាក្រុមហ៊ុនឡាននោះគេជួយផលិតឡានណាស់ហ្នឹងទៀតហើយហើយគាត់មានបំណងចង់ទុកឡាននោះធ្វើជាគេមរតកប្រចាំត្រកូលរបស់គាត់ទុកសម្រាប់ឲ្យកូនកូនគាត់ទុកធ្វើជាអនុស្សាវរីយ៍ទៀតផងចា៎ចា៎ដូច្នេះព័ត៌មានតកតងទៅនឹងលោកអុកញ៉ាដួងឆាយមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំទៀតសូមមេត្តាជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា